ូរទៅដោយធនធានធម្មជាតិដឹកមិនចេះអស់មិនចេះហើយមិនថាថ្ងៃមិនថាយប់បាទប្រហែលថ្ងៃមុនដូចជានៅពូសັດហ្នឹងឯងដែលចូលទៅបង្ក្រាបនៅក្នុងព្រៃចាប់បានទាំងមនុស្សចាប់បានទាំងឧបករណ៍មួយចំនួនយើងសាទរក៏ប៉ុន្តែបង្កើននៃការយកចិត្តទុកដាក់បន្ថែមទៀតក៏មកដេញមន្ត្រីដែលមានស្នាដៃអញ្ចឹងហើយហៅគ្នាទៅស្ដីបន្ទោសដោយសារត្រូវឆ្នាំងបាយបាទត្រូវទៅអង្គអាហ្នឹងវាពិបាកដែរណាបាទត្រូវបើអង្គបាទកម្លាំងចម្រុះរួមមាននគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចនៃអគ្គស្នងការដ្ឋាននគរបាលជាតិកងរាជអាវុធហត្ថមន្ត្រីបរិស្ថានមន្ត្រីអង្គការបាទសហការបង្ក្រាបគំនរឈើជ្រុងនិងការដឹកជញ្ជូនជិត10ម៉ែត្រត្រីកោណបាទ10ម៉ែត្រត្រីកោណដើម្បីបំពេញសំណុំឯកសារចាត់ការបន្តប្រតិបត្តិការខាងលើគឺធ្វើឡើងនារសៀលថ្ងៃទី13ខែកក្កដាឆ្នាំ2019ត្រង់ចំណុចអូលាក់មាសក្បែរផ្ទះមន្ត្រីយោធាឈ្មោះថាស្រីដារ៉ាស្ថិតនៅក្នុងភូមិស្ទឹងថ្មីឃុំប្រម៉ោយស្រុកវាលវែងខេត្តពោធិ៍សាត់យោងតាមរបាយការណ៍មូលដ្ឋានកងរាជអាវុធហត្ថស្រុកវាលវែងបានឲ្យដឹងថាជាលទ្ធផលកម្លាំងសហការធ្វើការបង្ក្រាបបទល្មើសធនធានធម្មជាតិឈើនឹងគឺដកហូតចាប់យកវត្ថុតាងឈើអាជ្រុងនិងគោយន្តកន្ត្រៃផ្ទុកឈើពេញដើម្បីនាំយកទៅបន្តនីតិវិធីនៅអធិការដ្ឋាននគរបាលស្រុកបាទកានបាទឈើជ្រុងប្រភេទក្រៅបាទប្រភេទក្រៅលំដាប់ថ្នាក់រាជគុលមុខកាត់ធំល្មមចំនួន6ដុំស្មើនឹងចំនួន4100ម៉ែត្រ4150ម៉ែត្រត្រីគុណគោយន្តកន្ត្រៃចំនួន4គ្រឿងមានផ្ទុកឈើអាប្រភេទលេខ1និងលេខ2ទៅក្រមនឹងឈើទៀលបាទគឺពេញសរុបប្រមាណជា167សន្លឹកស្មើនឹងចំនួន4750ម៉ែត្រត្រីគុណឈើទាំង3ប្រភេទសរុបប្រមាណជា4902ម៉ែត្រត្រីគុណបាទនឹងហើយឈើដល់ចាប់បានណាគឺមានចំនួនច្រើនមែនទែនប៉ុន្តែមនុស្សមិនដឹងទៅណាទេបាទដល់ឋានប្រែតឋានប្រអិនអស់ហើយមិនដឹងថាអ្នកដែលទទួលខុសត្រូវរឿងនេះបាទអញ្ចឹងពេលខ្លះទៅយើងនៅតែមានការងឿងឆ្ងល់ចំពោះការចាប់របស់សមត្ថកិច្ចពាក់ព័ន្ធមួយចំនួនយើងឃើញថាមន្ត្រីភៀកច្រើនស្ទើរតែគ្រប់ទីកន្លែងនៃប្រជាណាចក្រកម្ពុជាគឺចាប់បានតែខ្មោចឈើទេចាប់បានតែផ្អកឈើទេចាប់បានតែសាច់ឈើទេចាប់បានតែឈើដែលអាចចេញជារូបជារាងបែបនេះបែបនោះទេដល់ឡែកអាឈើដែលកំពុងតែនៅក្នុងព្រៃណាឬក៏កំពុងតែអាកំពុងតែជ្រៀកលឺម៉ាស៊ីនសឹងតែបែកតាជាតិនៅក្នុងព្រៃនោះគឺមិនសូវមានអ្នកចាប់ទេបាទកន្លងទៅដូចជាទឹមមានមួយនឹងទេថ្មីម្សិលមិញថ្ងៃនេះចាប់បានទាំងអ្នកដែលកំពុងតែកាប់ឆ្កាដែលអាស្រ័យដែលកំពុងតែកាប់អាចាប់បានទាំងមនុស្សចាប់បានទាំងឧបករណ៍ចាប់បានទាំងឈើហ្នឹងហើយកាប់ពិតយើងចង់បានអញ្ចឹងហើយបើសិនជាអ្នកកាប់ជន់ល្មើសទាំងអស់នឹងរត់បាញ់ប្របាក់ជើងក៏បានដែរចាប់ឲ្យបានហើយរកឲ្យឃើញប្រអិនណានៅពីក្រោយខ្នងបាទលោកធំណានៅពីក្រោយខ្នងហើយឈានទៅដល់ការចាប់លោកធំនឹងយកមរណគុកដូចដែលសមត្ថកិច្ចពាក់ព័ន្ធលោកបានធ្វើទៅលើអកញាសង្សមអត់វាមិនដែលអ្នកតូចតាចហ៊ានទៅកាប់ឆ្កាទេហ៊ានទៅកាប់បំផ្លាញព្រៃឈើទេពេលខ្លះនោះមានលោកនេះលោកនោះអីចឹងទៅមានពាក់ខែពាក់ថ្ងៃបាទមានអំណាចមួយចំនួននឹងនៅពីក្រោយក្រោយឬក៏ជាអ្នកបញ្ជាអញ្ចឹងចាប់ឲ្យអស់ឆាប់ទាំងអ្នកបញ្ជាឲ្យកាប់ឲ្យជ្រៀកឲ្យអាចាប់ទាំងឈ្មោះបាទហើយរូបភាពនៃការចាប់នេះចាំមើលថាតើឈើដែលចាប់បាននឹងទៅណាវាស្នាឈើនឹងវាទៅណាត្រូវបានលក់ចែកគ្នាឬមួយក៏យកធ្វើជាប្រយោជន៍សង្គមបាទការពិតទេយើងមិនសូវជាមានជំនឿប្រមាណទេនៅពេលដែលចាប់ឈើបានហើយបាទយកទៅនេះយកទៅនោះដើម្បីបន្តនីតិវិធីដូចមិនសូវជឿប្រមាណទេបាទហ្នឹងហើយដល់ឲ្យគេស្រែកកោកអារឿងបញ្ហាចាប់បានហើយមិនដឹងតែយកតាស្ងាត់ស្ងាត់អីចឹង
ត្រីខ្លះទៅចាប់ផ្ដើមហ្នឹងបាទយកតកោដុតអត់ប្រយោជន៍អញ្ចឹងទៅវាអញ្ចឹងបាទថាពេលខ្លះការអនុវត្តការងារដូចជាបលែងប្រឡំដូចជាខ្វះនៅបញ្ញាធ្វើអីទៅតាមការនឹកឃើញអញ្ចឹងទៅវាជារឿងមួយដែលគួរឲ្យសោកស្ដាយហើយនិយាយការពិតអស់លោកបក្រាបបែបនេះ5លានឆ្នាំទៀតក៏មិនទាន់បក្រាបបានឬក៏ការបក្រាបមានប្រសិទ្ធភាពដែរបក្រាបបានប្រយោជន៍ស្អីពេលខ្លះទៅវាហាក់ដូចជាប្រមាថដែរណាចាប់បានតែចម្រៀកឈើហើយនរណាទៅចេះភាសាឈើអារួចហើយចាប់ដឹងថានរណាជាម្ចាស់ចាប់មិនដែរចេះបានម្ចាស់ចាប់បានតែខ្មោចឈើអាហ្នឹងយ៉ាងម៉េចទៅវិញអស់លោកមិនអស់លោកទៅចាប់ទៅឲ្យដំណឹងមុនឬមួយក៏យ៉ាងម៉េចបានចាប់មិនដែរបានអ្នកទទួលខុសត្រូវអ្នកទទួលខុសត្រូវវាតិចទួយពេកណាបាទចាប់មិនដែរបានអាអ្នកពិតប្រកបបានតែអាអ្នកដែលបាទគេហៅថាអ្នកដែលប្រភ័ណ្ឌបាទអ្នកដើរទួសំដែងអញ្ចឹងទៅតឡាពិតប្រកបចាប់មិនដែរបាទនេះហើយដែលជាបញ្ហាដែលកំពុងតែកើតនៅក្នុងសង្គមកម្ពុជានាពេលបច្ចុប្បន្ននេះដែលទាមទារឲ្យមន្ត្រីទាំងឡាយពិចារណាយើងបញ្ចប់នៅករណីនេះត្រឹមតែប៉ុណ្្នេះទៅចោះហើយយើងមកចាប់អារម្មណ៍តាក់ទងទៅនឹងលោកមេឃុំ